ធ្វើដំណើរទៅដល់វត្តអារាមខ្មែរក្នុងខេត្តត្របិញទស្សនិកជននឹងបានឮសំឡេងអានអក្សរខ្មែរនិងសំឡេងសូត្រធម៌របស់ប្អូនប្អូនកុមារាកុមារីប្អូនប្អូនដែលមានអាយុក្នុងអំឡុងពីមត្តេយ្យដល់បឋមសិក្សារីករាយនាំគ្នាមកវត្តដើម្បីរៀនអក្សរខ្មែរវប្បធម៌និងទំនៀមទម្លាប់ប្រពៃណីខ្មែរថ្នាក់រៀនអក្សរខ្មែរចាត់តាំងនៅវត្តចំការនៃសង្កាត់លេខ9ទីក្រុងត្រាបិញមានសភាពយ៉ាងអធិកអធមជាងថ្ងៃធម្មតាជារៀងរាល់ថ្ងៃនារដូវវិសមកាលបរិយាកាសរៀនអក្សរខ្មែរនៅក្នុងវត្តយ៉ាងឱឡារិកដោយសំឡេងលំហាត់អានមេរៀនរបស់ប្អូនៗឆ្នាំសិក្សានេះប្អូនៗមកវត្តរៀនមានចិត្ត100នាក់ហើយកូនរៀនថ្នាក់ទី2កូនចង់មករៀនតែមិនចេះសោះខ្លួនគូរៀនថតរៀនស្រះពេលភៀងចឹងហើយយើងប្រាប់អ៊ំម៉ែថាយើងមកគឺយេសម៉ែយើងរៀនកសៃណាស់ណាក៏មិនរៀនគូនិយាយកសៃយេសម៉ែក៏បានបង្ហាត់បង្រៀនអំពីសិលធម៌របស់ពុនខ្មែរពេលចូលវត្តគោរពព្រះសង្ឃពេលទៅប្រទះវិញគោរពមាតាបិតាអ្នកដែលចាស់ជាងយើងអ្នកមិនវ័យច្បងជាងយើងនេះគឺជាទំនៀមទម្លាប់របស់ពុនខ្មែរតាំងពីដើមមកគឺការគោរពសំខាន់ណាស់ហើយបង្ហាញអំពីតម្លៃនៃពុទ្ធសាសនាដែលបានបន្សល់ទុកមកឲ្យយើងបានមានវត្តអារាមហើយមានសាលារៀនអក្សរសាស្ត្រខ្មែរឲ្យពូនៗយល់អំពីតម្លៃនៃព្រះពុទ្ធសាសនាហើយចំឡាយអំពីវត្តអារាមរបស់ខ្មែរផងយើងថ្នាក់រៀនទាំងនេះបានចាត់តាំងដោយមានការជួយបង្ហាត់បង្រៀនរបស់ព្រះសង្ឃនិងលោកគ្រូដែលធ្លាប់បួសរៀនក្នុងវត្តជួយបង្រៀនឲ្យបងប្អូនមករៀននៅទីនេះបានជួយឲ្យបងប្អូនបានចេះអានចេះសរសេរបង្កើនលទ្ធភាពនិយាយភាសាខ្មែរទៀតផងព្រះខ្ញុំកណាតមាភិបនៅឃើញថាធ្លាប់បានសិក្សាអំពីគ្រូគ្រូរយៈពេលជាង7ឆ្នាំឯណោះហើយចំណេះដឹងដែលបានសិក្សាហើយត្រូវតែយកប្រការទៅទៅបីចេះតិចច្រើនក្តីក៏មានចិត្តចង់ជួយក្នុងការបង្រៀនដល់ប្អូនប្អូនដើម្បីចេះដឹងនូវអក្សរសាស្ត្រជាតិរបស់ខ្លួនដាស់តឿននូវសមត្ថភាពក្នុងការសិក្សាហើយបានចង់មកជួយបង្រៀនហើយដោយការអណិតដល់បងប្អូនពីថាបងប្អូនបានសម្រាប់រៀនរយៈពេលប្រហែល2ខែអញ្ចឹងក៏មានការឆ្លៀតឱកាសជួយបង្រៀនបងប្អូនឲ្យបានចេះនូវអក្សរសាស្ត្រនូវអំពីរបៀបរបបក្នុងការរស់នៅជាពលរដ្ឋខ្មែរឲ្យយល់ដឹងពីទួលនីតិរបស់ពលខ្មែរនឹងចូលរៀនអក្សរខ្មែរយ៉ាងណាយ៉ាងណាដូចជាខ្ញុំគណនាសមាភិបបានសិក្សារួចហើយព្រះបីដូចជាវិស័យអញ្ចឹងបងប្អូនជាតំប៉ាំងអញ្ចឹងបើចង់ឲ្យតំប៉ាំងនោះល្អបានឬដោះលូតលាស់បានក៏អាស្រ័យវិស័យនឹងចេះថែរក្សាចេះផ្ដល់នូវមលប់ឲ្យតំប៉ាំងនោះដោះលូតលាស់បានយ៉ាងណាមិញក៏ដូចជាការបង្រៀននេះឯងដែរគុណមកនឹងរៀនចង់ឲ្យចេះសក់ខ្មែរដល់គុណរៀនប្លង់ដល់លុបមើលចាគុណមកនឹងរៀនចេះបបោដែរហើយថៃមករៀនសប្បាយតៃមានគ្រូហើយសិស្សទាំងឡាយចិត្តនេះជាថ្នាក់រៀនអក្សរខ្មែរនៅវត្តខឿនអនុសង្កាត់លេខ1សង្កាត់លេខ7ទីក្រុងត្រាបិញ
ពេលដល់ម៉ោងចូលរៀនប្អូនប្អូននាំគ្នាឈរតម្រៀបជាជួរមានសម្រាប់ធ្នាប់រួចដើរជួលបន្ទប់រៀនមុនពេលចាប់ផ្ដើមរៀនមេរៀនថ្មីប្អូនប្អូនបានលោកគ្រូណែនាំឲ្យសួតមេរៀនពីយ៉ាងជា33តួសួតថោជារៀងរាល់ពេលចាកូនមុននឹងកូនរៀនបាន3ឆ្នាំហើយកូនមុននឹងកូនរៀនចាកូនរៀនក្នុងនឹងឡាកូនចេះអានចេះដឹងហើយworking was not ពីនចាំមានក្នុងនឹងឡាគ្រូកាប់អានសរហើយថតទៀតច្រើនចាកូនទូរៀនទីកូនប្រាប់អ៊ុំម៉ែឡាអ៊ុំម៉ែកូនទូរៀនហើយដោយកូនទូតាទីកូនប្រាប់ឡាអ៊ុំម៉ែកូនធ្វើមកថាកូនជួយលើកទីកូនហើយឡាគ្រូកូនទុកជួយហើយដោយចេញរៀនទីកូនហើយឡាគ្រូកូនទូតាចាក្នុងនឹងទីចេញលេងទីគីយាយគ្នាហើយស៊ីនឹងបកទឹកជួយគ្នាហើយទូលេងយ៉ងយ៉ងជឹមជឹមក្នុងវត្តនឹងចាយើងមកវត្តរៀនឲ្យដឹងអក្សរខ្មែរដឹងចេះអានចេះធ្វើលេខកូនចេះអានចេះអក្សរខ្មែរចេះខ្មែរជាងបងដឹងច្រើនកាលមិនមករៀនបងមិនដឹងអក្សរខ្មែរទេគ្រូបង្ខំបងចេះរៀនបានហើយស្ងប់ចាកែកែធ្វើរៀនបងនិយាយថាយាយតាអពុកម៉ែពុកកូនទៅរៀនកាយទៅបតាបងនិយាយថាយាយតាអពុកម៉ែពុកកូនទៅរៀនមកចាកូនរៀនសាកម៉ែកុំបាន4 5ឆ្នាំឯវត្តខឿនចាអពុកម្ដាយដាក់ទឿនមករៀនហើយបងខ្ញុំចង់រៀនណាដើម្បីដឹងអក្សរខ្មែរចាសបាយខ្ញុំសបាយតែមានបងអូនខាំងខាំងជើងដៃមករៀនជួយគ្នាក៏លោកគ្រូនៃបដាវស្នុកគឺជារៀងរាល់ឆ្នាំប្រមាណតែងទីចាត់តាំងដើម្បីបង្រៀននៅសាលាអក្ខរកម្មដល់បងប្អូនគឺមាន5 4បន្ទប់គឺបន្ទប់ទី1ទី2និងទី3និងទី5ជារៀងរាល់ឆ្នាំហើយការបណ្ដុះបណ្ដាលនេះប្រយោជន៍ការអាត្មានេះឃើញថាយើងជាខ្មែរយើងចង់រំលែកនូវចំណេះវិជ្ជាដល់បងប្អូនមួយដែលគេធ្វើពេលសម្រាប់អំពីវិស្វកម្ម3ខែដើម្បីចូលស្វែងយល់អំពីសរសាសខ្មែររបស់ផងយើងឲ្យការមួយថ្ងៃការដែលរីកចម្រើនគឺចម្រាញ់ឲ្យបងប្អូននឹងខំរៀនសូត្រដើម្បីជាតំផាំងស្នងរស្មីទៀតថ្ងៃក្រោយមិននឹងជិតដល់វិស្សមកា3ខែគឺអាត្មាភាពនិងគណៈកម្មការតែងតែមានការចាប់អារម្មណ៍យ៉ាងកំពុះបំផុតអំពីការដាស់តឿននិងប្រសពផ្សាយដល់ឪពុកម្ដាយជាមួយទាំងអស់ដើម្បីដាស់តឿនកូនចៅអប់រំមករៀនអក្សរសាស្ត្ររបស់ផងយើងក្នុងវត្តនេះជាម្យ៉ាងហើយម្យ៉ាងទៀតដើម្បីបង្កលក្ខណៈឲ្យបងប្អូនទាំងឡាយដើម្បីស្និទ្ធស្នាលនឹងទីអារាមរបស់ផងយើងផងទន្ទឹមរៀនអំពីអក្សរសាស្ត្រភាសាបងប្អូននៅទាំងបានរៀនអំពីវប្បធម៌ប្រពៃណីរបស់ជនជាតិជាតិខ្មែរនិងសិលធម៌រត់នៅទៀតផងឆ្លងតាមរយៈការសិក្សាដូចនោះជួយឲ្យបងប្អូនមានការយល់ដឹងបន្ថែមធ្វើឲ្យបងប្អូនកាន់តែមានចិត្តស្រឡាញ់ជាងទៀតនៅអត្តសញ្ញាណវប្បធម៌របស់ជាតិ
ចាកូនរៀនបានពីឆ្នាំហើយចាកូនចង់កូនចង់បានចេះសោះខ្មែរតែកូនលឹងខ្មែរតែកូនមិនចេះបានកូនមកកូនរៀនហើយកូនចេះចាអោយរៀនណាក់សោះហើយពេលរៀនថោហើយក្រាបថោឲ្យយើងចេះថែមសិនសិនទៀតក្រាបឲ្យយើងដឹងថែមឯកដៅទៀតឲ្យយើងឃើញអ៊ូម៉ែយើងចាងហើយឲ្យយើងកាត់ឲ្យយើងចេះដឹងចាងយើងសួរចេះសួរចាស់ទុំហើយសួរនៅធំចាងចាយើងធ្វើគេយកលើកដៃចឹងថាចាសប្បាយលេងឲ្យកណែមហៅកណែថាបងអូនมันជេរកណែมันវៃកណែចេះបានជុំចាកូនបន្តរៀនថែមចាអោយយើងចេះហើយតាមដៃធំទូធ្វើមកកាបដឹងបានសក់មែក៏ការបង្រៀននឹងយើងតែងតែមានការអប់រំដាស់តឿនក្រៅរំលឹកដល់បងប្អូនទាំងឡាយអោយមានរបៀបរៀបរយសិលធម៌ទៅតាមលក្ខណៈប្រពៃណីរបស់ជាតិរបស់ផងយើងដើម្បីរក្សានៅកេរដំណែលបេតនភណ្ឌជាតិរបស់ផងយើងហើយជាលំអនៅក្នុងប្រពៃសាសនាក៏ដូចជាយើងជាជាតិខ្មែរផងនេះយើងតែតែបញ្ញាបញ្ញាល់និងដាស់តឿនដល់ឧបមដាយយើងឲ្យកូនចៅទាំងអស់ហ្នឹងទៅទេមកវត្តទៀនចេះយើងកំសល់ពីវលាទំនេរនៅទីវត្តហ្នឹងវាអត់ប្រយោជន៍ហេតុដូច្នោះបងប្អូនទៅទេមកព្រៀងក្នុងវត្តទៅបីបានមួយអក្សរពីរអក្សរក៏ដោយដល់បីនេះជាលក្ខណៈមួយដ៏ល្អក្នុងសង្គមផងនិងបង្រឹកនៅអក្សរសាស្ត្រជារបស់ផងយើងផងរដូវវិសមកាលចំពោះកូនចៅខ្មែរមានប្រយោជន៍យ៉ាងខ្លាំងណាស់ត្បិតអីបងប្អូនមិនបង់ពេលវេលាលេងល្បែងលើទូរស័ព្ទដោយអាសាឥតការនោះទេប្រការយ៉ាងសំខាន់ក្នុងរយៈពេលរៀនអក្សរខ្មែរនៅតាមវត្តគឺបងប្អូនយល់ដឹងអំពីវប្បធម៌ប្រពៃណីនិងទំនៀមទម្លាប់របស់ខ្មែរចាប្រើណាចៅធ្វើយ៉ាងទៅនេះផ្នែកហើយឈឺកបាយជួយយ៉ាងយើងរៀនមិនបានចាយើងឃើញញ៉ាំມັນទីទីដោយទូរស័ព្ទចាតារៀនហើយដើរលេងទីវាសប្បាយជាងបើនៅបតាបងប្អូនការតែទូរស័ព្ទអត់ប្រយោជន៍ធ្វើឲ្យខូចសុខភាពនិងស្មារតីហើយបើកាលណាបងប្អូនបានមកវត្តសិក្សាហើយទី1បរិយាកាសនៅវត្តនេះទូលំទូលាយត្រជាក់ត្រជុំទៅដោយរុក្ខជាតិដើមឈើហើយបានសកលវត្តអារាមខ្មែរបានរៀនអក្សរសាស្ត្រខ្មែរគឺមានផលប្រយោជន៍ដ៏ច្រើនហើយងាយនឹងយល់ដឹងអំពីទំនៀមទម្លាប់វប្បធម៌ខ្មែរបានច្រើនជាងឧបតាសហើយបានការណែនាំរបស់ព្រះគ្រូព្រះសង្ឃគ្រប់ព្រះអង្គបងប្អូនក៏មានគុណធម៌មានសិលធម៌ក្នុងការរស់នៅជាច្រើនដូចជាឧបតាសក៏ចេះស្ដាប់បង្កប់របស់មាតាបិតារបស់មេអូដែរនេះគឺជាផលប្រយោជន៍របស់ការរៀនមកញៀននៅវត្តចូលរួមក្នុងកម្មវិធីសិក្សាអក្សរខ្មែរនៅតាមវត្តបងប្អូនមានឱកាសបន្ថែមដើម្បីទំនាក់ទំនងមិត្តភក្តិជាមួយគ្នាឆ្លងតាមប្រយ័ត្នលេងជាមួយគ្នាបណ្ដាសកម្មភាពលេងកំសាន្តក្នុងវត្តជួយបង្កើនសុខភាពបងប្អូនមានអនុស្សាវរីយ៍របស់វ័យកុមារទៀតផងចាតែពេលចេញលេងបដូរគ្នាសក់ខ្មែរណាចានោះតាមានលេងដែរញ៉ាំមកនឹងសបាយចាកូនលេងញ៉ាំតិចចៅវាមិនល្អទៅវាធ្វើផ្នែកជើងវាក៏អាក្រក់ហើយមិនដល់ឲ្យខួរយើងចៃយើយើកូនមកវត្តទៀនឲ្យមានចំណេះនឹង
រៀនឲ្យចេះរៀនឲ្យចេះអក្សរសាស្ត្រជាតិរបស់យើងចាកូនរៀនថ្នាក់សិក្សាថ្នាក់ទី1មករៀនឲ្យដឹងសិក្សាចេះសេះចេះលោកគ្រូមកមកកបសយាយហើយហើយថតចាបានលេងជួយគ្នាចាកូនកុំលេងតិចតិចទេអរលេងយើងពេលពេកយើងចង់ងៀងហើយហាយើងចាប្រាប់ដឹងតែយើងរៀនអីអីអីតែមិនអីចឹងយើងទៅរៀនយើងមិនយើងទៅរៀនយើងប្រាប់អ៊ុំម៉ែយើងទៅរៀនមករៀនយើងប្រាប់អ៊ុំម៉ែឡាយើងមករៀនការចាត់តាំងបង្រៀនអក្សរខ្មែរជូនបងប្អូនក្នុងរដូវវិសមកាលគឺជាសកម្មភាពដ៏មានអត្ថន័យរួមចំណែកពង្រឹងនិងពង្រីកតម្លៃវប្បធម៌ជនរួមជាតិខ្មែរនេះក៏ជាប្រការមួយជួយឲ្យបងប្អូនប្រើប្រាស់ពេលវេលាដែលនៅទំនេរយ៉ាងមានប្រសិទ្ធភាពអាចជៀសវាងនៅការអន្តរាយដែលអាចបង្កឡើងពីអ៊ីនធឺណិតទូរស័ព្ទនិងល្បែងហ្គេមអនឡាញ